ខ្ញុំមានមោទនភាពខ្លាំងណាស់ដែលបាននាំប្រជាជនខ្មែរប្រជាពលរដ្ឋខ្មែរជាង 6000 នាក់មកកាន់ទីនេះ មានស្រុកកំណើតនៅក្នុងខេត្តសៀមរាបអង្គរ លោក ខាំ លុន វ័យ 69 ឆ្នាំ ជាជនរងគ្រោះ មួយ រូប ដែល រួចរស់ ជីវិត ពី របប ខ្មែរ ក្រហម ធ្លាប់ បម្រើ ការ ងារ ជា មន្ត្រី រាជការ បន្ទាប់ មក ជា បុគ្គលិក អង្គការ ក្រៅ រដ្ឋាភិបាល មួយ រូប លោក ខាំ លុន គឺ ជា មនុស្ស ម្នាក់ ដែល ត្រូវ បាន ពលរដ្ឋ ក្នុង ខេត្ត សៀមរាប ស្គាល់ រូប គាត់ យ៉ាង ច្បាស់ ស្គាល់ ច្បាស់ ដោយ សារ តែ លោក គឺ ជា អ្នក ផ្សព្វផ្សាយ ជូន ប្រជា ពលរដ្ឋ ជា ច្រើន ពាន់ នាក់ ឲ្យ មក ធ្វើ ទស្សនកិច្ច សិក្សា និង ចូល រួម ទស្សនា សាវនាការ ដោយ ផ្ទាល់ នៅ អង្គ ជំនុំ ជម្រះ វិសាមញ្ញ ក្នុង តុលាការ កម្ពុជា ដែល ស្គាល់ ជា ទូទៅ ថា សាលា ក្តី ខ្មែរ ក្រហម លោក ខាំ លុន បាន ធ្វើ កិច្ច សហការ បាន យ៉ាង ល្អ ជាមួយ សាលា ក្តី ខ្មែរ ក្រហម ចាប់ តាំង ពី ឆ្នាំ 2009 មក ហើយ រហូត មក ទល់ នឹង ពេល នេះ បាន នាំ ប្រជា ពលរដ្ឋ ពី ខេត្ត របស់ លោក ជាង 6000 នាក់ មក ស្វែង យល់ អំពី ដំណើរ ការ សាលា ក្តី ខ្មែរ ក្រហម លោក ខាំ លុន នៅ តែ បន្ត ផ្សព្វផ្សាយ ដោយ ស្ម័គ្រ ចិត្ត ដល់ អ្នក ភូមិ ដទៃ ទៀត អំពី សារៈ សំខាន់ នៃ ការ ជំនុំ ជម្រះ ក្តី លើ អតីត មេ ដឹកនាំ ខ្មែរ ក្រហម និង បាន ចូល រួម ដោយ ផ្ទាល់ នៅ ក្នុង ដំណើរ ការ នីតិ វិធី នេះ ខ្ញុំ បាន ទំនាក់ ទំនង ប្រាប់ គេ អំពី របៀប ការ មក សាលា ក្តី ការ មក អី ហ្នឹង គឺ ថា ដោយ សាលា ក្តី រាប់ ចេញ សហ៊ុយ ឡាន ទៅ មក ជូន ឡាន ទៅ មក ដូច្នេះ គេ ក៏ ព្រម ព្រៀង មក ដោយ សប្បាយ រីករាយ ព្រោះ គេ ធ្វើ ដំណើរ បាន មក ឃើញ ទី ក្រុង ភ្នំ ពេញ ផង បាន មក ស្ដាប់ កាត់ ក្តី ផង ហើយ ដោយ គេ មិន បាន អស់ ចំណាយ លុយ អស់ ដូច្នេះ គេ ពេញ ចិត្ត នឹង មក គ្រប់ គ្នា ដំណើរ ទស្សនកិច្ច នេះ គឺ ថា មាន ធ្វើ ឡើង នៅ គុក ទួល ស្លែង ញឹក ញាប់ ជាង ជើង ឯក ជើង ឯក ដែល ទៅ ចុង ក្រោយ នេះ គឺ បាន និមន្ត ប្រសង 79 អង្គ ទៅ បាំង ស្គល នៅ ទី នោះ នៅ ក្នុង របប ខ្មែរ ក្រហម លោក ខាំ លុន បាន ទទួល រង នៃ ការ បង្ខំ ឲ្យ ធ្វើ ការ យ៉ាង ទម្ងន់ ហើយ បង ប្អូន ពូ មីង របស់ គាត់ 5 រូប បាន បាត់ បង់ ជីវិត នៅ ក្នុង របប ខ្មែរ ក្រហម លោក ថ្លែង ថា ការ ស្វែង យល់ អំពី ដំណើរ ការ សាលា ក្តី ខ្មែរ ក្រហម ពិត ជា បាន ផ្ដល់ នៅ សារៈ សំខាន់ ទាំង ផ្នែក ចំណេះ ដឹង ប្រវត្តិ សាស្ត្រ និង ការ ពិត ដែល បាន កើត ឡើង នៅ ក្នុង របប ខ្មែរ ក្រហម តាម រយៈ ការ សួរ ចម្លើយ ពី សំណាក់ ភាគី ផ្សេង ៗ ទៅ ជន ជាប់ ចោត នៅ ក្នុង សំណុំ រឿង 001 និង 002 ការ គាំទ្រ និង ការ ចូល រួម របស់ ប្រជា ពលរដ្ឋ នេះ បាន ធ្វើ ឲ្យ ដំណើរ ការ សាលា ក្តី ខ្មែរ ក្រហម កាន់ តែ មាន អត្ថ ន័យ ថែម ទៀត នៅ ក្នុង បេសក កម្ម ស្វែង រក ការ ពិត និង យុត្តិ ធម៌ តាំង ពី ឆ្នាំ 2009 រហូត មក ដល់ ពេល នេះ មាន ប្រជា ជន ប្រមាណ ជា ជាង 6000 នាក់ ហើយ ដែល ខ្ញុំ នាំ មក ចូល រួម បាន អញ្ចឹង ដែល ខ្ញុំ ខិត ខំ នាំ ប្រជា ជន មក វា មាន ចំណុច ខ្លះ ខ្លះ ដែល គួរ ឲ្យ យើង ចង់ មក ចង់ នាំ ប្រជា ជន មក ទី 1 គឺ ថា យើង ដើម្បី លើក ទឹក ចិត្ត ដល់ ដល់ សាលា ក្តី ដើម្បី ឲ្យ ឃើញ ថា ប្រជា ជន នឹង ចូល រួម ច្រើន កក ហើយ ចង់ មក អា នឹង ចំណុច ទី 1 ទី 2 ចង់ ដឹង អំពី ការ កាត់ ទោស របស់ ខ្មែរ ដល់ ខ្មែរ ក្រហម ទាំង អស់ នេះ តើ វា មាន សក្តិ ភាព ដូច បាន យើង គិត ទុក ទេ អញ្ចឹង យើង ចង់ តែ តាម ដាន មើល ថា តើ តុលាការ ជាតិ ឬ ក៏ តុលាការ អន្តរ ជាតិ អាច កាត់ ក្តី នេះ តាម ការ ពេញ ចិត្ត របស់ ប្រជា ជន ដែរ ឬ ទេ ឬ ក៏ ពេញ ចិត្ត ខ្លួន ខ្ញុំ ផង ដែរ ឬ ទេ បើ ទោះ បី ជា លោក មាន វ័យ ចាស់ ក៏ ពិត មែន ប៉ុន្តែ លោក ខាំ លុន នៅ តែ ខិត ខំ ប្រឹង ប្រែង ដោយ មិន ខ្លាច នឿយ ហត់ ដើម្បី បម្រើ ផល ប្រយោជន៍ សាធារណជន ដើម្បី ផ្សព្វផ្សាយ អំពី ដំណើរ ការ សាលា ក្តី ទៅ កាន់ អ្នក ភូមិ ដទៃ ទៀត ជា ពិសេស គឺ ដើម្បី ឲ្យ យុវជន ចំនួន ក្រោយ បាន យល់ ជ្រួត ជ្រាប អំពី ដំណើរ ការ ជំនុំ ជម្រះ ក្តី លើ អតីត មេ ដឹកនាំ ខ្មែរ ក្រហម និង រឿង រ៉ាវ ទាំង ឡាយ ដែល បាន កើត ឡើង នៅ ក្នុង របប នោះ ពិសេស ក្មេងៗ ចំនួន ក្រោយ ដែល មិន បាន ហែល ឆ្លង កាត់ របប ខ្មែរ ក្រហម នេះ របប ខ្មែរ ក្រហម ដែល តាម ការ សិក្សា របស់ អ្នក ជំនាញ គឺ បាន ធ្វើ ឲ្យ ប្រជា ពលរដ្ឋ ខ្មែរ ចន្លោះ ពី 1,700,000 នាក់ ដល់ 2,200,000 នាក់ ស្លាប់ បាត់ បង់ ជីវិត ដោយ ការ ធ្វើ ទារុណ កម្ម សម្លាប់ អត់ អាហារ និង ជំងឺ អញ្ចឹង ចំណុច ដែល ខ្ញុំ បាន ចំណាយ កម្លាំង និង ពេល វេលា ដោយ មិន ស្ដាយ ហ្នឹង គឺ ថា ចំណុច ទី 1 គឺ ខ្ញុំ មាន មនោសញ្ចេតនា ចង់ ឲ្យ ប្រជា ជន បាន ស្គាល់ ទី កន្លែង ការ កាត់ ក្តី ហើយ បាន មក ស្ដាប់ កាត់ ក្តី ផ្ទាល់ ខ្ញុំ ខិត ខំ នេះ ដើម្បី ទី 1 ដើម្បី ស្ដាប់ ការ ស្វែង រក យុត្តិ ធម៌ របស់ តុលា ការ ទៅ បាន ដល់ កម្រិត ណា អញ្ចឹង ទី 2 គឺ ថា ចង់ ឲ្យ ក្មេង ជំនាន់ ក្រោយ ទោះ បី ក្មេង ជា អ្វី ក៏ ដោយ គឺ ថា ពេល ដែល បាន ស្ដាប់ ឬ ការ កាត់ ក្តី ពេល ដែល យល់ ជន ចាប់ ចោត មក ដាក់ នៅ វង កញ្ចក់ សេះ គិត ថា បើ សិន ជា អ្នក រៀន ចេះ ដឹង ខ្ពស់ អញ្ចឹង ពេល ដែល ខ្លាច ខ្លួន ទៅ ជា អ្នក ដែល ដឹង មិន អាច ធ្វើ អ្វី បាន ដោយ ពួក នេះ ទេ ចាប់ តាំងពីឆ្នាំ 2009 មករហូតមកទល់នឹងពេលនេះ
Luk Kham Lun cứ chia bờ chia bờ rót mà nẹt nước nông chủng nào bờ chia bờ rót chiêng đập pì mình nẹt đại bán một thưa tia nâng mình nực smart đó chúng phụ cả châu rùm đừng quan trọng dạng tràn robot bị chia bờ rót khmai một lơ đầm nà ca chấm nông chấm đẹp ở đây robot tổ lạc ca khmai cờ hòm bờ rót dạng ó rùm đừng lục Kham Lun phong ban tổ tu squat thả ca chấm nông chấm đẹp ở đây ní bất chia ban châu rùm nực nông đầm nà ca sáp sạt chia khmai nâng chia ba chấm người phơi chất chôn rồng cù khmai ở chia sạt soi lang vinh đầm nà ca sạt ở đây cờ long mốt để bắt đầu ca chấm nông chất đó nhóm nâng cứ thang nhóm cất thả ສະຫະການນີ້ໄດ້ມີສະຫະການປີອັນຕະຣາຊາດໃຫ້ທະວິການນີ້ຍັງປດົນປີອັນຕະຣາຊາດຫມໍພອງໃຫ້ໄດ້ສະຫະການນີ້ຄັດຄໍາຖືເອໄວຕົມໃບຕາສາລກັດໃດກໍຍັງມີຖືບານລໍໃຫ້ກໍສົມໃບຕາຈໍານາຍທະວິການຂອງສະຫະການໃດຕະໂຍປະຊາຊົນກຸບຕຶກຕີກໍຂ້ອຍຄິດຖ້າຈະການລໍປະຊາພົນສໍາລັບຂ້ອຍຄິດຖ້າລໍນະ ជាមួយនឹងមោទនភាពរបស់ខ្លួនដែលមាននៅក្នុងការបំពេញការងារជាផលប្រយោជន៍សម្រាប់សាធារណជននិងសម្រាប់ប្រទេសជាតិលោកខាំលុនបានថ្លែងថាលោកនឹងបន្តការងារផ្សព្វផ្សាយអំពីសាលាក្តីខ្មែរក្រហមដល់ប្រជាពលរដ្ឋនិងនាំពលរដ្ឋមកកាន់សាលាក្តីខ្មែរក្រហមឲ្យកាន់តែច្រើនឡើងថែមទៀតរហូតដល់តុលាការនេះបញ្ចប់បេសកកម្មរបស់ខ្លួនលោកខាំលុនដែលជាពលរដ្ឋគំរូមួយរូបបានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ ចូលរួមទស្សនានិងគាំទ្រសាលាក្តីខ្មែរក្រហមឲ្យបានច្រើនការខិតខំប្រឹងប្រែងរបស់ខ្ញុំនឹងបន្តរហូតដល់សាលាក្តីបញ្ចប់គឺខ្ញុំបានចង់បានយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋដែលរងគ្រោះហើយអ្នកបាត់បង់ជីវិតទៅ